ចាសអ្នកខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតាំងតានិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយមកចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបណ្ដឹងដែលមានចំណងជើងថាព្រះជីវៈប្រវត្តិរបស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីចា៎ ចាំតាមនៅឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុចឡាយសែសសាប់ក្រេបនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃចា៎ចាសសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានសគត់នៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019នេះវេលាម៉ោង12:30នាទីដោយព្រះរោគាពេទ្យក្នុងព្រះជន្មាយុ73ព្រះវស្សា ព្រះប្រវត្តិសង្ខេបចាព្រះនាមពេញសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីព្រះនាមដើមនរោត្តមបុប្ផាទេវីគោរមងារទេពនាមបដៃឯកព្រះឋានៈចាព្រះរាជបុត្រីប្រសូតថ្ងៃទី8ខែមករាឆ្នាំ1943ព្រះបិតានរោត្តមសីហនុព្រះមាតាផាត់ ផាត់កញ្ញុលចាសសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាព្រះរាមមាតាទី3នៃព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីចាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងជាព្រះរាមរួមព្រះ មាតានៃសម្តេចក្រមព្រះនរោត្តមរាមរតចាប្រធានឧត្តមប្រឹក្សាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសពថ្ងៃសម្តេចព្រះរាមបុប្ផាទេវីទ្រង់មានព្រះជន្មជិត77ព្រះវស្សាហើយចាសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទ្រង់ប្រសូតនៅមហាប្រាសាទខេមរិននៃព្រះបរមរាជវាំងក្រុង ចតុមុខមង្គលនាថ្ងៃទី8ខែមករាឆ្នាំ1943ព្រះបិតានិងចាសសំទោសព្រះបិតាគឺព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យជាតិបរណភាពទឹកដី និងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនិងព្រះមាតាគឺអ្នកមនាងផាត់កញ្ញុលចាស់កាលនៅវ័យកុមារភាពទ្រង់បានហាត់រៀនរបាំព្រះរាជទ្រព្យផ្ទាល់ពីសម្តេចព្រះមហាក្សត្រីជានីស៊ីសវត្តចាស់មុនីវងកុសមៈនារីរតចាស់ ស្រីវត្តនាដែលជាព្រះអយិកាចាជីដូនចានៅក្នុងព្រះបរមរាជវាំងរហូតចេះចាំនិងជាតួឯកផងដែរក្នុងការសម្ដែងនៅក្នុងទសវត្សរ៍60ចាការសិក្សាសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទ្រង់បានចូលសិក្សានៅសាលាបឋមសិក្សាព្រះនរោត្តមរាជធានីភ្នំពេញចា ព្រះកិច្ចា1965ដល់1975សាស្ត្រាចារ្យរបាំបុរាណនិងវប្បធម៌1691ដល់1993រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈ1993 ដល់1993ទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈឆ្នាំ1993ដល់1997អនុប្រធានកាកបាទក្រហមជាតិកម្ពុជា1999ដល់2004រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈ2004បច្ចុប្បន្នឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រ នៃព្រះរាជាណាចក្រកម្ពុជានិងសមាជិកក្រុមប្រឹក្សារដ្ឋធម្មនុញ្ញចាព្រះយុសចាព្រះអង្គបានដំឡើងគោរមងារសម្ដេចរាជបុត្រីព្រះរាមនាថ្ងៃទី24ខែមករាឆ្នាំ1994ព្រះអង្គបានទទួលតំណែងជាទេពមនាតវតីឯកចាពីព្រះរាជ
chakrat, sợi pika tang tang mở đọc mân hô rô nơi prairie chia nha chạc Campuchia mạc ra bi bòn đọc bầy chá kriêng rì ết dạ chú chá đọc pra mị nế bi bòn pra mùi kriêng ết dạ chú prairie chia nha chạc Campuchia mà phai bi tổ lá bi bòn mùi kriêng ết dạ chú xâm đạch prea mạc sát trái có xa mạc nê rì rốt nê rì vật nè đọc pra mùi ưu sập hía ปีปอนมวยเครื่องเอริยะโยมณีสารพรจ้ะฉันชอบปอนเมียนยังคือมีตายปนังเต้นิกชมสมจับปอนเมียนยังแต่ตรำนี้สมกุลสำหรับการตำนานสำหรับระบบปกหมายบางโป้นังปรายยมตังอาจารย์สมกุลสมจิมรีเปลี่ย